ឯកឧត្តមឃីវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានអនុញ្ញាតឲ្យឯកឧត្តមរស់ឋានសុនអនុរដ្ឋលេខាធិការក្រសួងព័ត៌មានរួមជាមួយអតីតសហការីក្នុងកាសែតកម្ពុជាចូលជួបជន់ពថ្ងៃខួបកំណត់គម្រប់70ឈានចូល71ឆ្នាំរបស់ឯកឧត្តមរដ្ឋមន្ត្រីនិងសូមអនុសាសន៍ដើម្បីបំពេញកិច្ចការងារបន្តទៅមុខទៀតនាព្រឹកថ្ងៃទី6ខែកញ្ញាឆ្នាំ2022នៅទីស្តីការក្រសួងក្នុងឱកាសអញ្ជើញចូលជួបសំណែងការគួសមនេះដែរឯកឧត្តមរដ្ឋឋានសនអតីតក្រុមអ្នកកាសែតកម្ពុជាបានគោរពថ្លែងនូវការអរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមឃីវកញ្ញរិទ្ធដែលជាអតីតនិពន្ធនាយកកាសែតកម្ពុជាតាំងពីកន្លងឆ្នាំ1979មកម្ល៉េះហើយការពីដំបូងឡើយឯកឧត្តមតែបានណែនាំជួយពន្យល់បង្ហាត់បង្រៀននៅចំណេះជំនាញដល់កូនចៅនៅក្នុងកិច្ចការងារព័ត៌មានឲ្យមានសមត្ថភាពដើម្បីអាចបំពេញភារកិច្ចការងារបានតាំងពីដើមរហូតមកដល់ពេលនេះដោយមានអ្នកខ្លះបានទៅបំពេញការងារនៅស្ថាប័នផ្សេងៗហើយអ្នកខ្លះក៏បានមកនៅក្នុងក្រសួងព័ត៌មានបន្តជាកូនចៅឯកឧត្តមឃីវកញ្ញរិទ្ធដដែលឯកឧត្តមរស់ឋានសនបានជម្រាបជូនថារូបលោកបានចូលបម្រើការងារនៅកាសែតកម្ពុជាតាំងពីឆ្នាំ1980ដោយកាលនោះមានបុគ្គលិកបំពេញការងារតែ20នាក់ប៉ុណ្ណោះតែក្រោយមកចំនួនកាន់តែច្រើនឡើងជាបន្តបន្ទាប់រហូតដល់ឆ្នាំ1993ដល់1995មានការធ្វើសមាហរណកម្មក៏បានប្រែមកជាក្រសួងព័ត៌មានឯកឧត្តមរស់ឋានសនបានបញ្ជាក់ថាចាប់តាំងពីដំបូងមកឯកឧត្តមឃីវកញ្ញរិទ្ធគឺជាគ្រូដ៏ល្អដែលបានជួយបង្ហាត់បង្រៀនកូនចៅឲ្យមានចំណេះជំនាញខាងផ្នែកសារព័ត៌មានតាំងពីគ្រាលំបាករហូតមានសមត្ថភាពនិងជាទុនសម្រាប់បន្តបំពេញកិច្ចការងាររហូតមកដល់បច្ចុប្បន្ននេះឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានសម្ដែងនូវការរីករាយដែលបានជួបជុំសំណេះសំណាលគ្នាជាថ្មីម្ដងទៀតជាមួយអ្នកធ្លាប់បំពេញការងារជាមួយគ្នានៅកាសែតកម្ពុជាតាំងពីយូរមកហើយតែទោះបីឥឡូវបានបំពេញការងារនៅស្ថាប័នផ្សេងៗគ្នាក្ដីតែបានឆ្លៀតពេលយូរៗម្ដងជុំគ្នាសួរសុខទុក្ខគ្នាទៅវិញទៅមកឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់ថាអ្វីដែលសំខាន់សម្រាប់យើងទាំងអស់គ្នានាពេលនេះគឺការថែរក្សាសុខភាពឲ្យល្អព្រោះថាអាយុកាន់តែចូលវ័យចាស់ៗអស់ទៅហើយត្រូវតែមានសុខភាពរឹងមាំដើម្បីបន្តបំពេញការងារនិងបន្តស្រឡាញ់រាប់អានគ្នាបានយូរអង្វែងទៅមុខទៀត